សូមជូនរឿងនំរបស់គ្រូនៅឯណាការដើមឡើយមានគ្រូម្នាក់ជាអ្នកល្មុខហូបដោយថ្ងៃមួយមានគេអញ្ជើញគាត់ទៅជប់លៀងគាត់ក៏នឹកឃើញនាំសិស្សគាត់ទៅតាមមើលនរណាគេចង់ទៅជប់លៀងជាមួយលោកគ្រូ បាទលោកគ្រូខ្ញុំសុំទៅជាមួយលោកគ្រូដែរ លោកគ្រូក៏ឆ្លើយតបទៅសិស្សវិញថាអើបើណៃទៅជាមួយគ្រូក៏ល្អដែរតើចាំលោកគ្រូជូនទៅផ្ទះវិញហើយកុំភ្លេចប្រាប់ម៉ាក់ប៉ាឯងផងលុះដល់ថ្ងៃជប់លៀងបានមកដល់ទៅដល់កន្លែងគ្រូអង្គុយក្បែរតុសិស្សឲ្យឈរក្បែរខ្លួនទោះបីគាត់ហូបឆ្អែតយ៉ាងណាក៏ដោយតែគាត់ចង់យកនំមួយចំនួនទៀតដាក់ហោប៉ៅព្រោះឃើញសល់មាននំច្រើនណាស់នៅលើតុខ្លាចក្រែងអ្នកអង្គុយចិត្តឃើញហើយនឹងខ្មាស់គេគាត់ក៏យកនំមួយចំនួនហុចទៅឲ្យសិស្សគាត់ដោយនិយាយថាអូហើយយកនំទៅញ៉ាំខ្លះហុចបណ្ដាគ្រូញាក់ភ្នែកបណ្ដាដើម្បីឲ្យសិស្សដឹងថាយកទៅផ្ទះឲ្យគ្រូដែលហេតុតែសិស្សពុំយល់ចិត្តគ្រូស្មានតែគ្រូឲ្យខ្លួនក៏បកនំនោះស៊ីទាំងអស់ភ្លាមតែដូច្នេះគ្រូខឹងខ្លាំងណាស់តែពុំហ៊ានថាស្ដីអ្វីឡើយពេលវិលមកផ្ទះវិញគ្រូនឹកស្ដាយនំទាំងនោះក៏រកវិធីសងសឹកសិស្សវិញនៅពេលដែលគ្រូនិងសិស្សដើរទៅនឹងគ្នាគ្រូក៏ស្ដីឲ្យទាំងកំហឹងថាតើឯងជាមិត្តភក្តិរបស់អញឬបានជាដើរទន្ទឹមនឹងអញកូនសិស្សភ័យក៏ប្រញាប់ដើរទៅមុខរួចគ្រូកំហុសថាតើឯងជាឪអញឬបានហ៊ានដើរមុខអញកូនសិស្សដើរពីក្រោយគ្រូវិញក៏ត្រូវគ្រូស្ដីឲ្យទៀតថាអញពុំមែនជាអ្នកទោសឯណាបានជាឯងដើរពីក្រោយអញដើម្បីបណ្ដាអញ ជំរាបលោកគ្រូខ្ញុំដើររបៀបណាក៏ត្រូវគ្រូស្ដីបន្ទោសសូមលោកគ្រូប្រាប់ឲ្យខ្ញុំដឹងថាតែខ្ញុំដើរយ៉ាងម៉េចទៅត្រូវ ហើយចុះនំអញនៅឯណា Thank you.